ជាបន្តយើងទៅទស្សនានៅក្នុងខេត្តបាត់ដំបងមើលពីរបៀបក្នុងការធ្វើសម្បកណែមដែលជាភាសាហៅនៅក្នុងតំបន់ហើយតំបន់ខ្លះគេហៅថាសម្បកគួងឬក៏បាញ់ត្រាំងដែលគេយកទៅវេចខ្ចប់ធ្វើជាណែមឬសាយ៉ដែលជាអាហារដ៏ពេញនិយមនៅកម្ពុជាធ្វើដំណើរប្រមាណជា8គីឡូម៉ែត្រពីទីរួមខេត្តបាត់ដំបងនៅតាមផ្លូវទៅប្រាសាទដៃភ្នំទៅដល់ទីនោះលោកអ្នកនឹងបានឃើញពីការធ្វើសម្បកណែមបែបលក្ខណៈគ្រួសារស្ថិតនៅក្នុងភូមិដនទាវនិងភូមិដទៃទៀតជាហូរហែនៅតាមបណ្ដោយផ្លូវសម្បកណែមដែលភាសាអង់គ្លេសហៅថា rice paper ជាអាហារដ៏ពេញនិយមនៅក្នុងតំបន់ហើយវាធ្វើអំពីម្សៅអង្ករគេចម្អិនម្សៅអង្ករដោយចំហាយទឹកនិងកម្ដៅព្រះអាទិត្យនិងប្រើប្រាស់អង្កាមសម្រាប់ដុតនៅក្នុងឡចំហុយបន្ទាប់មកគេយកវាទៅក្រាលទៅលើសំណាញ់ដែលក្រងដោយឫស្សីពោធិ៍ដែលអ្នកនៅក្នុងតំបន់ហៅថាពិនគឺត្រូវបានលាបខ្លាញ់ដើម្បីឲ្យមានភាពងាយស្រួលក្នុងការបកនៅពេលដែលសម្បកណែមស្ងួតបន្ទាប់ពីសម្បកណែមស្ងួតហើយគេយកវាទៅហាលនៅទឹកសន្សើមនៅពេលល្ងាចដើម្បីងាយស្រួលក្នុងការទុកដាក់ព្រោះថានៅពេលដែលសម្បកណែមស្ងួតគឺមានសភាពស្រួយងាយនឹងបែកភ្ញៀវទេសចរដែលធ្វើដំណើរឆ្លងកាត់តំបន់នេះគឺតែងតែចូលទស្សនាផ្ដិតយករូបភាពផ្សេងៗនិងដោយមានការទទួលយ៉ាងរាក់ទាក់អំពីសំណាក់ម្ចាស់ផ្ទះកាន់តែមានរសជាតិឆ្ងាញ់នៅពេលដែលលោកអ្នកទទួលទានជាមួយនឹងត្រីអាំងទឹកត្រីផ្អែមនិងបន្លែចម្រុះវាគឺជាអាហារដ៏ពេញនិយមសម្រាប់ប្រជាជននៅក្នុងតំបន់ជាពិសេសនៅពេលដែលជួបជុំគ្នា